បាទឥឡូវខ្ញុំទទួលបាន maintenance box 2ទៀតហើយបាទដល់ maintenance box 2ហ្នឹងគឺខ្ញុំទទួលបានបាទអ្នកខេត្តជាមួយគ្នាដែរទេបាទអ្នកខេត្តកំពង់ស្ពឺដូចគ្នាបាទអឺសម្រាប់ maintenance box គាត់នេះគឺបាទដែលមានលេខកូដបាទនេះបើសិនជាបងប្អូនមានលេខកូដបាទ PX MB 8ឬក៏ PX MB 7ហ្នឹងបាទបងប្អូនអាចផ្ញើមកខ្ញុំបានណាខ្ញុំអាចដោះបាន service វាអត់ចាំបាច់ទិញថ្មីតាំងប្រអប់យ៉ាងឲ្យអស់លុយច្រើនទេណាបាទបើទិញតាំងប្រអប់ទិញតាំង chip អស់លុយច្រើនហើយបើយើង reset ទៅយើង reset តា chip វានេះបាទហើយយើងយកបាទពូកទឹកថ្នាំអេប៉ុងវាបាទយើងដូរដាក់អេប៉ុងថ្មីទៅបាទចឹងយើងអាចប្រើបានធម្មតាវិញហើយបាទជួយសំចៃចឹងឥឡូវខ្ញុំចាប់ផ្ដើមបាទដោះអឺ service វាចឹងខ្ញុំបញ្ជាក់មួយសារទៀតបាទសម្រាប់បងប្អូនដែលប្រើ maintenance box បាទនេះរូបរាងវារូបរាងវាអញ្ចឹងឲ្យបងប្អូនមើលបាទនេះខ្ញុំកលឹងជុំឲ្យមើលបាទនេះចឹងខាងនេះគឺវាមានអញ្ចឹងស្រួចស្រួចហ្នឹងហើយខាងមុខវាមិនថាលេខនឹងធំឬក៏លេខនឹងបាទទូចប្រប៉ុនកញ្ចក់ដៃឲ្យតែនៅជាប់សបកហ្នឹងឲ្យតែមានលេខកូដអញ្ចឹងនេះក្បាល E6116 ហ្នឹងឬក៏ E6715 ហ្នឹងបាទឬក៏ PXMB8 PXMB7 ហ្នឹងបាទគឺឲ្យតែជាប់សបកហ្នឹងណាមិនថាគេបិទតាណាទេឲ្យតែនៅជាប់សបកហ្នឹងឲ្យតែ Sin original វាមានលេខកូដហ្នឹងគឺបាទខ្ញុំអាចដោះ service វាបានទេអញ្ចឹងឥឡូវខ្ញុំដោះ service ឲ្យបងប្អូនមើលបាទបាទឥឡូវខ្ញុំចាប់ដើមមកផ្អៀងវាបាទមើលរកទីតាំងវាដើម្បីដោះបាទដាក់ឲ្យស្មើចឹងដាក់លើនេះចុះដាក់លើហ្នឹងមកបន្ទាប់មកខ្ញុំយកម៉ាស៊ីនរបស់ខ្ញុំនេះបាទម៉ាស៊ីនហ្នឹងបាទអញ្ចឹងយើងមើលជើងវានេះជើងវាខាងមុខ4ខាងក្រោយ3ហ្នឹងបាទអានេះខាងមុខវា4បាទខាងក្រោយវា3ដែរបាទនេះឃើញទេបន្លាវាហ្នឹងបាទអញ្ចឹងយើងដាក់ឲ្យចំហ្នឹងមកបាទហើយយើងចុចឲ្យជាប់ដល់ពេលដែលម៉ាស៊ីនដំណើរការ reset គឺវាលូតក្រហមភ្លឹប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 បន្ទាប់មកបើយើង reset ជោគជ័យគឺវាលូតពណ៌បៃតងបាទឥឡូវយើងដាក់ទាំងអស់គ្នា1 2 3បាទអូខេរួចរាល់បាទតែប៉ុណ្ណឹងគឺបានហើយអញ្ចឹង internet box នេះគឺដោះ service រួចរាល់ហើយមិនចាំបាច់ទិញថ្មីទេហើយក៏អត់ចំណាយពេលយូរដែរបាទដោះតែមួយផ្លែតមួយផ្លែតទេបងប្អូនអត់មានអីពិបាកយូរសាំញ៉ាំអីច្រើនទេបងប្អូនមិនបាច់ចាំទិញ chip កោះដោះដូរនាំបាក់ជើង chip ឬក៏ដូរឲ្យដាក់កាវទៅប្រឡាក់ដោតអត់ស្គាល់ពិបាកអឺដល់បាទអ្នកលក់នឹងដោយសារអ្នកលក់គាត់ថាដោះដូរបានអីចឹងតែជាក់ស្ដែងខ្ញុំអឺខ្ញុំអត់ឲ្យចាំបាច់ដោះដូរយ៉ាងទេញើមកតាមមួយផ្លែទេដាក់យ៉ាងយូរមួយថ្ងៃពីរថ្ងៃទៅដល់កន្លែងបងប្អូនវិញហើយតាមតែវរៈប៊ុនថាមកស្រួលហើយវ៉ាន់ចងពីខ្ចប់ឲ្យដល់ស្អាតមកអត់អីទេណាមួយអាប្រអប់ចេះចេះវាអត់សំខាន់អឺប្រហែលទេទោះបីជាវាបែកឬក៏វាហៀប្រឡាក់ខូចអីមិនក៏វានៅតែប្រើបានដែរសំខាន់កុំឲ្យតែឈីបនេះបាទវាបាក់ឬក៏វាអីចឹងអាហ្នឹងมันប្រើអត់កើតព្រោះអាហ្នឹងសំខាន់ជាងគេលើអាឈីបពណ៌បៃតងហ្នឹងបើឈីបនឹងបាក់ឈីបនឹងច្រេះអាហ្នឹងมันវាខូចអាហ្នឹងយើងត្រូវទិញទាំងអស់ទាំងអស់ហ្នឹងវិញតែបើវាអត់ខូចខាតអីផងបាទយើងអាចដោះវាបានប្រើធម្មតាវិញទាំងទៅបាទយើង reset ហើយយើងដូរតែអេប៉ុងខាងក្នុងវាដាក់អេប៉ុងថ្មីរួចរាល់ហើយបាទជួនកាលហ្នឹងអត់តាំងដូរអេប៉ុងផងបាទយើងបាទធ្វើការបោកទឹកវាទៅបាទហើយយើងហាលឲ្យស្ងួតមកដាក់ទៅដូចថ្មីចឹងបងប្អូនអត់ជាបញ្ហាទេព្រោះអានេះកន្លែងដាក់ទឹកថ្នាំកាកសំណល់ទេវាអត់ទៅបង្កឲ្យម៉ាស៊ីនយើងស្ទះឬក៏ខូចទឹកថ្នាំអីអត់ទេណាអានេះវានិយាយឲ្យចំដូចជាប្រគុណហ្មងបាទដូចជាប្រគុណសម្រាប់តែបន្ទូបងអញ្ចឹងបាទអញ្ចឹងម៉ាស៊ីនយើងក៏វាចេះបន្ទូបងដែរពេលណាយើងប្រើវាយូរទៅវាបន្ទូបងដាក់ក្នុងហ្នឹងណាដល់ពេលវាពេញទៅអាឈីបនេះវាផ្ដល់សញ្ញាឲ្យទៅម៉ាស៊ីនថាអូពេញហើយឥឡូវបើអត់នៅដូរឬក៏ reset វាទេវានឹងពេញហៀបប្រឡាក់ខូចម៉ាស៊ីនយើងបាទអញ្ចឹងបានអ្នកគេអ្នកដែលផលិតម៉ាស៊ីនហ្នឹងគេដឹងគេធ្វើមកគឺគេមានឈីបសម្រាប់គ្រប់គ្រងនៅហ្នឹងអញ្ចឹងដល់ពេលដែលវា count វារាប់ទៅដល់ចំនួនសន្លឹកដែលត្រូវអស់គឺវាលោតប្រាប់នៅលើអេក្រង់កុំព្យូទ័រយើងហើយបាទអញ្ចឹងឥឡូវយើងដោះមិញមួយរួចរាល់ឥឡូវយើងចាប់ផ្ដើមបាទដោះមួយទៀត បាទ អញ្ចឹងដូចតែគ្នាអញ្ចឹង របៀបដោះកាត់ឲ្យជាប់មក បាទ បលូតភ្លើងក្រហមហ្នឹង មកដោះអត់ទាន់ជោគជ័យ ដោយសារយើងដោតជើងខុស។ ឥឡូវយើងដាក់ម្សាទៀត បាទ នេះអញ្ចឹងភ្លើងបៃតងបងប្អូន នេះណា ប៉ុណ្ណឹងគឺអូខេហើយ រួចរាល់។ បាទ អញ្ចឹងប្រអប់ពីរហ្នឹងគឺដោះរួចរាល់អស់ហើយបងប្អូន។ បាទ អញ្ចឹងស្អែកហ្នឹងចាប់ផ្ដើមមកសម្អាតឲ្យគាត់ បាទ យើងបាទសម្អាតហើយយើងរៀបចំផ្ញើឲ្យគាត់វិញ។ បាទ អញ្ចឹងវីដេអូនេះវាប៉ុណ្ណឹង។ បាទ អញ្ចឹងបើសិនបងប្អូន បាទ មាន maintenance box បាទ មិនថាមួយក្តី ពីរក្តី ឬក៏ប្រមាណក៏ដោយបងប្អូន 10 20 ក៏ទទួលដែរ បាទ ឲ្យតែមានលេខកូដនេះទាំងអស់នេះនៅជាប់សបកនៅតាណាក៏បានដែរ ឲ្យតែក្រុមហ៊ុនផលិតមកសរសេរលេខកូដនឹងលើនឹង បាទ មិនថាក្រុមថាលើឆ្វេងស្ដាំ ឲ្យតែមានលេខកូដនឹងបងប្អូនផ្ញើមក ខ្ញុំអាចដោះបានហើយ មិនបាច់ចាំទិញប្រអប់ថ្មី បាទ រងអស់លុយច្រើនទេ។ បាទ អញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងបងប្អូន អរគុណ។ ហើយបើចង់ដោះ បាទ តាក់ទងតាម បាទ លេខទូរស័ព្ទ Telegram ខ្ញុំខាងលើវីដេអូ ឬក៏ក្នុងក្រោម description នៃវីដេអូនៅលើ YouTube ខ្ញុំហ្នឹង។ បាទ អរគុណ ជម្រាបលា។